ប្រទេសជប៉ុនចាប់ផ្ដើមបើកលក់ម៉ូតូហោះជាលើកដំបូងប្រទេសជប៉ុនគឺជាប្រទេសដែនកោះដែលមានទីតាំងស្ថិតនៅទិសពាយ័ព្យនៃមហាសមុទ្រប៉ាស៊ីហ្វិកប្រទេសដែលមានបច្ចេកវិទ្យា កាលពីថ្ងៃទី26ខែតុលាឆ្នាំ2021កន្លងទៅក្រុមហ៊ុន ALI Technology របស់ប្រទេសជប៉ុនបានប្រកាសបើកលក់ជាផ្លូវការម៉ូតូហោះជាលើកដំបូងលក្ខណៈសម្បត្តិរបស់ម៉ូតូហោះនេះមានម៉ាស៊ីនខ្នាតធំចំនួន2នៅចំកណ្ដាលធ្វើឲ្យម៉ូតូអាចហោះឡើងទៅលើអាកាសបានកង្ហារនៅផ្នែកខាងមុខនិងកង្ហារផ្នែកខាងក្រោយចំនួន4ជួយឲ្យការបើកបរមានស្ថិរភាព ម៉ូតូនេះមានប្រវែង3.75ម៉ែត្រមានទទឹង2.4ម៉ែត្រមានទម្ងន់300គីឡូក្រាមមានល្បឿនលឿនបំផុតម៉ូតូរយៈពេល40នាទីដើរដោយសាំងនិងអគ្គិសនីប៉ុន្តែនៅថ្ងៃអនាគតក្នុងឆ្នាំ2025ក្រុមហ៊ុនមានផែនការផលិតម៉ូតូហោះដែលប្រើដោយកម្លាំងអគ្គិសនីសុទ្ធ100%លោកដៃសុគេកាតាណូប្រធានក្រុមហ៊ុន ALI Technology បានឲ្យដឹងថាយើងអាចដើរមកដល់ចំណុចនេះបានព្រោះយើងហ៊ានសាកល្បងទាំងខុសនិងត្រូវដដែលៗ សូមជម្រាបថាម៉ូតូហៅវើបៃឬម៉ូតូហោះនេះចាប់ផ្ដើមលក់ដំបូងនៅថ្ងៃទី26តុល្លារដោយតម្លៃលក់1គ្រឿង$168,000ហើយចំនួនលក់ម៉ូតូហោះនេះក៏មានចំនួនកំណត់ផងដែរដោយដាក់លក់ដំបូងនេះមានត្រឹមតែ200គ្រឿងប៉ុណ្ណោះសូមអរគុណចំពោះការគាំទ្រត្រយងBigNews